មីពូជមីពូជខាងស៊ីមរៀបជាកូនទៀតហើយថាមកនៅថ្ងៃកើតទេកូនទី6ហ៎ស្នេហ៍មកខាងឲ្យគាត់ល្អល្អណាពូល្អនេះកូនទី4របស់វាកូនមី